ประดาตุนขมายกูมิชัยดีใบตักตีมุยมาแล้วดิตักตีมุยจับประดามเลยจับมือตาขมัดในติดในจระบอกกระลาก็ล่วงสุพอลนะบ่าสุพอลก็รถเป็นยังไงเนี่ยบ่าบ่าหามรถเป็นยังไงเจ้าใหญ่ตาโกดงอัดอัดเมียนเจ้าหน้าดิบ่าแต่ที่ตัวมันนึกตัวมันนึกมันนึกเมียนเจ้าหน้านะบ่าบ่าแต่ยานาจับมือจูสนาเด็กไอ้ยาไอ้ยศเนี่ยมวยระบอสุพอลนะครับมาเจอกันกระเอามรบสุพอลสุพอลตัวอัดมวยเดียดบันดาลได้ยากโอ้ยตัวกับมาเจอกระเอามรบบันดาลมาจะมือมือไอ้โอ้ยมานี่แมนตัวโดนอ่ะการไหลที่กระบาดที่กระบาดหนึ่งครับบ้านกาบินในแขนกำมนมาขยมปลาเราแวนอ่ะจังว่ะซีแต่ยักษ์แหมมวยจึงมากับจอลเราบอสพอลสุพอลกับกลางกรอมประชึงบันดัดตัวมวยเตี้ยมาข้างบันดัดโจลูกชวีงบันดัดเดินตามตามบ้าบอมโบได้กำมันเลยๆมือไปเนี่ยจอดโกโดไอ้เยอะสุพอลหรือก็ไปบันดัดบ้าขาวบ้าชวีงแต่พอดบาดตักมวยนี่คือจากการสกิปสู้กับหลังเนี่ยโจดไตสนามมวยระบอสปอลบันดาตาโจลบันดาตาโจลตัวอัดแข้งกระเอามาเชิงตัดมาเชิงติดไอ้ยาบาดกับบัดรอได้ตั้งบาดตัดกูโดนบาดไอ้แล้วได้เนี่ยเนี่ยได้ตามเกียงเกียงกันบ่ไปบันดาได้ไปบันดัดมาโก้เคียวบ่าเนี่ยจอดโก้โดงยืงบ่าล้วนสะพอลบอกโก้กระห้อมตู้เซียงจนมาเชื่อมาจัดจะล้อมตาข้ามกลางเนียงไอ้แมนได้บ่านี่ล้วนสะพอลบ่ามุกสิงเนี่ยยาตัวไหนมวยเชื่องบ่ามันดัดเด้งตามเด้งตามบ่ามันตัดตากับรถเฟ้บ่าบ่าไวบ่าไอ้บันดัดได้เติมได้ประคุณบ้านดอกปรามดอนเต้บ่าโจมัดสนามมวยระบบบันดัดไอ้ยาว่าโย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 ว่าโยโก้ติโยไอ้บ้านตอดกัดเชียงกราวมวยบาดแผลจบตักที่มวย First round came to the end ออฟปีสมัติพิมបាទហើយបាទពេលខ្លះក៏យើងបបិបាកដែរពេលក្រៅបាទបាទបន្ទោសសារដែរគាត់បាទមកថ្មីថ្មីគូពិសេសទី3ទឹកទី2 Welcome back to the second round sir មកឡើយដល់ទឹកទី2ហើយបាទណាត់តកូដងលួនសផលតាត់កាប់ក្រៅមួយជើងបាទវាយលើតាត់មួយជើងទៀតបាទយើងសម្រាប់អ្នកទាំងពីរបាទភឿបាទចូលទស្សនាការប្រកួតកណ្ដាបាទថាប់ដេបាល់ជើងគឺផ្ដល់ជូនបាទជាមួយនឹងទឹកប្រាក់ម្នាក់$10បន្ថែមសម្រាប់ការប្រកួតបាទអញ្ចឹងប្រឹងប្រែងបាទចាប់កាច់បោះជង្គង់របស់កីឡាករបាទលួនសផលច្រែងលោកអញ្ញាកណ្ដាលំបាយសិនបាទកាប់មួយជើងទៀតក្រក្រោមໄປលើចាត់ការសម្ពោធគេបានណាហើយកាត់ចាត់ការបដិទ្ធិគេទៅបាទតាមចូលរបស់ពេជ្របដិទ្ធិទត់មួយអើយលូបបាសរាមទៅផុតទត់មួយទៀតរបស់សុផលអីយ៉ាមកជួយសាំជួយសាំជួយសាំអីយ៉ាវ៉ាបាទញប់ដែរគេថាមិនចេះតែទាត់ណាដៃក៏ចេះដែរណាបណ្ឌិតសង្ស័យតែចាញ់ច្រាបសុផលឃើញយកគោដងមកកំរាមណែអាយ៉ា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 បាទបណ្ឌិតតាមវិញទាត់កាត់មកបាត់ស្រាំអាក្រីជាប់
บ้านហើយក៏សូមអធិស្ឋានដល់ទស្សនិកជនរបស់យើងដែរបាទគេថាជាការលើកទឹកចិត្តទៅដល់គាត់បាទទើបអញ្ជើញគាត់ឡើងការប្រកួតបាទបើខុសឆ្គងយ៉ាងណាក៏សូមអធិស្ឋានបាទអញ្ចឹងនេះគឺជាការប្រកួតនៅលើសង្វៀនធំថ្មីដំបូងបំផុតរបស់គាត់បាទជាពិសេសបងប្អូនយើងជួយសៀបាទដើម្បីគ្រប់គ្រងដល់គុណខ្មែរយើងទាំងអស់គ្នាហើយសង្ឃឹមថាគាត់នឹងហាត់ឲ្យបានពេញលេញបាទនឹងឈានទៅដល់ការប្រកួតធំធំថ្ងៃខាងមុខអាយុយបាទម៉ាត់ខាងក្រោមមួយចូលចាប់ច្រែងបាទតាមចូលរបស់បាទពេជ្របណ្ឌិតមង្គលខៀវអីហេមួយទៀតបាទសូមអរគុណអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីបាទស្រាវីកម្ពុជារូបរាងប្រាក់ដូចជាឆ្ងាញ់អាចារ្យអរគុណសម្រាប់ការសេររបស់បងប្អូនយើងអីហេកន្លែងនេះចាប់ពីសុផលបាទលោកបាទញ៉ាក់ដាបំបែកឆ្វេងស្ដាំរបស់បាទបណ្ឌិតកន្លែងនេះចូលចាប់Second round comes to the end. Tuk ti bay. Welcome back to set round two. Tuk ti bay. Dai kia tuk. Hiet leh chat. Hiet leh kai. Ma lai da tuk ti bay ay. Ay ya. Tuk bay. Ay ay. Chou dai ban dat muoi chveng lu so ta pat.បាទចូលចាប់កន្លែងនេះចាប់បោះជង្គង់បាទលោកអាញាកណ្ដាលបាទបំបែកបាទទាត់មួយបាទម៉ាត់អីយ៉ាអីយ៉ាទាត់ទាត់ខាងក្រោមបាទតេះតេះបាទដូចរៀងភ័យភ័យបាទឡើងដបងផងបាទចូលបណ្ឌិតចូលចាប់កន្លែងអោបមកចាក់ជង្គង់ចាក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 ់បាទលើកបាទកាច់បោះលោកអាញាកណ្ដាលបាទសុំបំបែកអីយ៉ាបាទបាទលោកញ៉ាក្ដាបំបែកទៀតហើយបាទស្ដាំមកបាទជង្គង់ជង្គង់ចាក់តិចតិចបាទចូលចាប់ចាប់ចាក់ជង្គង់ម្នាក់បន្តិចម្នាក់បន្តិចបាទចាក់ជង្គង់មួយរបស់បណ្ឌិតជង្គង់របស់បណ្ឌិតបាទលោកញ៉ាក្ដាបំបែកអាយ៉ាបាទចូលពីបដៃរបស់បាទលោកសមលចាក់មកកន្លែងនេះបាទលោកកញ្ញាក្ដាបំបែកបាយអើយបាទមកជើង2 3ដៃបាទលោកកញ្ញាក្ដាបំបែកបាត់ទៀតហើយបាទស្ដាំរបស់បាទលួនសុផលស្ដាំរបស់លួនសុផលវាយបាត់បាទចូលចាប់ទៀតហើយបាទជង្គង់របស់បាទបណ្ឌិតបាទខ្ទាស់ជើងខាងក្រោមជាប់បាត់ទៅហើយបាទឥឡូវនេះបាទលោកកញ្ញាកណ្ដាលបាទប្រមៀនអាយ៉ាជង្គង់របស់បាទបណ្ឌិតជង្គង់របស់បណ្ឌិតទាញមកលោកកញ្ញាកណ្ដាលបំបែកលុបមកជើងលុបមកជើងលុបមកជើងអាយ៉ាបាទបណ្ឌិតចូលចាប់អើយ៉ាងគូនេះបាទធ្វើឲ្យបាទលោកអញ្ញាក្ដារក្ដៅស្រុកកាជាដែរបាទអាយ៉ាជើងលុបមកជើងមកទាញមកបាទដួលឡានថែមដល់ទឹកទី3សិតទឹកទី4បាទឥឡូវនេះដល់ទឹកទី4ហើយអើយបាទតាមចូលជង្គង់របស់រាជបណ្ឌិតបាទពេជ្របណ្ឌិតអធិស្ឋានបាទជង្គង់បាទពីពេជ្របណ្ឌិតចាប់អោបជាប់ពីលួនសផលមកកន្លែងនេះជោះជាប់បោះជង្គង់របស់ពេជ្របណ្ឌិតបាទលោកអញ្ញាក្ដារចាប់បាយសិនបាទទឹកទី4ហើយអើយកែកបោអាយអើយចេះខ្លះខ្លះដែរបាទអាយអើយបាត់ឆ្វេងបាត់ស្ដៅរបស់បណ្ឌិតបោះជង្គង់2 3ជង្គង់របស់បណ្ឌិតជង្គង់របស់បណ្ឌិតជង្គង់បណ្ឌិតជង្គង់បណ្ឌិតបាទច្រានចេញកន្លែងនេះ
អើយបាទចូលមកហើយពីគុំមួយនេះរបស់បណ្ឌិតបណ្ឌិតបាទសុផលបាទដូចជាធំថយកម្លាំងខ្លាំងណាស់ហើយបាទបាទធ្លាក់ថ្មិញបាទធ្លាក់ថ្មិញបណ្ដាការពេលថ្មិញនឹងធ្លាក់ថ្មិញបាទជ្រុះមកខាងក្រោមមកក្រាស់តែម្ដងតើអរដល់ខ្លាំងដល់ស្អាតដល់ចាញ់ដល់ទៀតអាយ៉ាអាយ៉ាមានដល់ប្រមាណទៅចាញ់អើចូលកន្លែងនេះបណ្ឌិតចេញស្ដាយស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំអាយ៉ាបោះជង្គង់ជង្គង់បាទតែកុំថាបើពេលខ្លះបើប្រកួតបាទអ្នកចេះប៉ះជាមួយអ្នកបើចេះតិចតិចបើវាយប្រៃប្រៃបបាក់វាយដែរបាទបាទប៉ុន្តែបាទលួនសផលនេះគេចេះកែកបោកចេះវត្តទៅគេដែរបាទសូមអធិស្ឋានដល់ទស្សនិកជនរបស់យើងសាជាថ្មីបាទសម្រាប់ការប្រកួតរបស់គាត់បាទពេលខ្លះយើងមិនអាចបង្ខំដែរគេឲ្យថាថ្មីសុទ្ធតែម្ដងទស្សនិកជនអញ្ចឹងនេះគឺជាការបង្វឹកគាត់ដែលគាត់ចង់ឡើងសង្វៀនប្រកួតសំខាន់គឺផ្ដល់ឱកាសផ្ដល់ឱកាសបាទទៅដល់គាត់ឲ្យគាត់ពឹកហាត់បន្ថែមបាទអញ្ចឹងថ្ងៃនេះចូលមកបាសាទវៃដៃជាមួយនឹងបណ្ឌិតបាលើកដំបូងបាទមើលទៅគេថាមិនសមគួរបាទអញ្ចឹងសុំអធិស្ឋានទាត់មួយទេបាទអើយចូលដៃបាទអូសអមួយបាទពីរបាទអាយយ៉ូតែកណ្ដាប់ដៃបាទរបស់កីឡាករពេជ្របណ្ឌិតចូលបាញ់វិញបាទសៀវការទស្សនារូបភាពជក់ចិត្តកន្លែងនេះនេះទៅហើយមុចបាទចាំមកដៃបាទដៃស្ដាំបាទពេញបាទគុលស្គៀមបាទពេញគុលស្គៀមបាទពីកីឡាករបាទពេជ្របណ្ឌិតបាទធ្វើឲ្យកីឡាករបាទលួនសផលណាតាត់គោលដងបាទសន្លប់បាត់ទៅហើយបាទមួយដៃអំបាញ់មិញបាទចូលពេញល្អណាស់បាទគុលស្គៀមនេះម្ដងទៀតពេញកន្លែងនេះបាទម្ដងទៀតបាទបាទអញ្ចឹងទស្សនារូបភាពជាតិជាតិអំបាញ់មិញមួយដៃបាត់ស្គៀមរបស់បាទគោលដងបាទដេកច្រាបបាទមិនងើបនោះទេបាទអញ្ចឹងនេះបាទគឺជាការប្រកួតបាទគូគុណកម្ពុជារបស់យើងចា៎បាទបាន4ទឹកដែរបាទសូមសរសើរគាត់បាទមិនធ្លាប់ប្រកួតទេបាទគាត់ថាការផ្ដល់ឱកាសទៅដល់គាត់បាទសម្រាប់ការបាទវឹកហាត់បាទគុណខ្មែរបន្ថែមទៅមុខជាបន្តទៀតបាទអញ្ចឹងគឺនេះជាបទពិសោធន៍លើកទី1ដែលឡើងមកកាន់សង្វៀនធំរបស់បាទសុផលបាទបុរសគុលដងនេះបាទអញ្ចឹងបាទសូមមកកន្លែងនេះបាទប្រកួតទុនទីបន្តជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលកីឡាករបង្កោកហ៊ីវពេជ្របណ្ឌិតទទួលបានជ័យជម្នះដោយកីឡាករបង្កោករងសន្លប់នៅក្នុងទឹកទី4ចា៎ So now ladies and gentlemen congratulations to the blue corner ចា៎អរគុណអញ្ចឹងនេះគឺជាទឹកប្រាក់បាទដែលរង្វាន់បាទការលើកទឹកចិត្តបាទពីគណៈអធិបតីចូលទស្សនាការប្រកួតជូនដល់អ្នកទាំងពីរ